រឿងនិយាយជននៅក្នុងសប្តាហ៍នេះកាន់តែពិសេសជាងសប្តាហ៍មុនទៅទៀតសារគម្រោងវិអនមកភ្នំពេញសូមនាំទស្សនិកជនឲ្យស្គាល់ហាងពីរផ្សេងទៀតប៉ុន្តែមិនមែនជាភោជនីយដ្ឋានឬក៏ហាងលក់សម្ភារៈទេគឺជាហាងលក់នៅគ្រឿងអេសេសរី Digital ធានាថាទស្សនិកជនជាពិសេសអ្នកដែលចិត្តរត់តៃលំអបន្ថែមទៅលើគ្រឿងប្រើប្រាស់ Digital របស់លោកអ្នកពិតជាស្រឡាញ់ចូលចិត្តតែម្ដងហើយមានប្រម៉ូសិនពិសេសជាច្រើនជូនទៅកាន់ទស្សនិកជនបន្ថែមទៀតអូបងចុះហាងទី2ហ៎ហាងទី2សូមលក់ទស្សនិកជនសិនតែអនណាស់ស្ទៃបាទអាចជួយណែនាំទៅស៊ីជនទីបាននេះថាតានៅក្នុងហាងដេសិនហ្នឹងមាននៅផលិតផលអ្វីខ្លះបាទបាទសម្រាប់ពេលស្រស់យើងខ្ញុំមានដូចគ្រូដូចជាឧបករណ៍សម្រាប់ប្រើប្រាស់ទៅលើ smartphone lifestyle car accessory ឧបករណ៍ប្រើប្រាស់សម្រាប់ក្នុងផ្ទះនិងក្នុង office រួមទាំងឧបករណ៍សម្រាប់ការធ្វើដំណើរផងដែរបងអឺបាទសម្រាប់ផលិតផលពេលហ្នឹងគឺខាងយើងខ្ញុំបាននាំចូលពីខេត្តស៊ីនជីននៃប្រទេសចិនបងហើយស្ទើរតែផលិតផលមានការគ្រប់គ្រងតាមសម័យនិងបច្ចេកវិទ្យាថ្មីៗផងដែរបងហើយនេះគឺជាផលិតផល new arrival ជាធម្មតាយើងតែងតែនាំផលិតផលថ្មីៗប្រហែល7ទៅ10ដងក្នុងមួយខែទៅនោះមកបាទចុះអូមាននៅផលិតផលអ្វីចង់ណែនាំជូនទៅកាន់អ្នកជួយរបស់យើងអត់បាទខាងខ្ញុំមានបងនេះគឺជា earphone W01 បងរបស់អត់នេះគឺមានពីរជាហៀងមកបាទនេះសម្រាប់ប្រើប្រាស់ជាមួយ bluetooth បានបងគឺគន់មែនតើបាទសម្រាប់តម្លៃវិញគឺតម្លៃ $49 បងប៉ុន្តែខាងខ្ញុំមាន promotion នៅសល់$36ប៉ុណ្ណោះហើយសម្រាប់speaker E08 នេះគឺមានភ្លើងអូភ្លើងនោះលោតតាមពេលដែលយើងប្រើចម្រៀងមែនទេបាទបាទចំពោះតម្លៃគឺ36បងប៉ុន្តែខាងខ្ញុំមានសម្រួលសំឡេងសល់តែ25 2កាក់ប៉ុណ្ណោះនេះគឺខ្សែ USB សម្រាប់ឆាជសម្រាប់ជាមួយ iPhone បងបាទតម្លៃដើមគឺ$7 5កាក់ប៉ុន្តែខាងខ្ញុំមានសម្រួលសំឡេងសល់តែ$5 25ប៉ុណ្ណោះសម្រាប់មួយនេះគឺជា power bank មួយដែលមានកម្លាំង power 10000 mAh បងតម្លៃពេញគឺ$23បាទប៉ុន្តែខាងខ្ញុំមានប្រមូលសំណងសល់តែ16មកកាក់ប៉ុណ្ណោះបងគោលដៅចម្បងរបស់ហាងលក់ប្រកប Digital Basis គឺផ្ដោតសំខាន់លើអ្នកស្រឡាញ់បច្ចេកវិទ្យាតែម្ដងចឹងទស្សនិកជនអាចមកមើលបាននៅហាង Basis ដែលស្ថិតនៅជាន់ទី1នៃផ្សារទំនើប Beyond Mall ភ្នំពេញនិយាយចាំបងយ៉ារោចាំហាងទី2ហាងអីអត់ចាំទេនិយាយលេងមកយារោហ្នឹងហើយខាងនោះមានរបស់ស្អាតស្អាតច្រើនណាស់ហើយហាងទី2នេះទៅតែរៀបចំតុបតែងកែលម្អឡើងវិញអត់អូយរបស់នេះហាងហ្នឹងស្អាតស្អាតទាំងអស់ហើយរល្អៗពួកចង់បានទាំងអស់នេះអញ្ចឹងបាទបងប្អូនរបស់ស្ទេភីទាំងអស់គ្នាសំខាន់ទៀតយើងជួយទៅក្នុងមើលទាំងអស់គ្នាថាតើហាងខ្ញុំមានអីគេខ្លះមកទៅសិកជននេះស្បូអូនិយាយថាស្បូនេះហ្នឹងអត់ខែឆោអីគឺធំធំតែឈើហ្នឹងមកតែម្ដងគាត់ជិះបាយអូនចាបងប្អូននិងបងប្អូនស្ដីមកផ្ទះទាំងអស់នៅហាងភីពូស៊ីនេះគឺមានលក់តាំងពីរបស់តុបតែងរបស់លេងកំសាន្តផ្សេងផ្សេងនិយាយទៅមានតាំងពីគ្រឿងលម្អនៅក្នុងឡានគ្រឿងលម្អក្នុងផ្ទះរបស់ប្រើប្រាស់ប្រចាំថ្ងៃនៅផ្ទះរបស់តុបតែងផ្សេងផ្សេងខ្នើយរូបស្អាតស្អាតនិយាយទៅស្អីក៏មាននៅបងប្អូនគឺច្រើនខ្លាំងតែហាងសិតរបស់ស្អាតស្អាតអស់តម្ដងនេះសម្ដែងជនយីតើនៅទីនេះខ្ញុំបើតាមខ្ញុំមើលទៅដូចជាផលិតផលរបស់គេមានជាង100មុខឯណោះថ្មីថ្មីស្អាតស្អាតប្លែកប្លែកហើយតម្លៃអត់ថ្លៃទេគ្រាន់តែឃើញហើយចង់បានចង់ទិញហ្មងទស្សនិកជនតាមទស្សនិកជនផលិតផលនៅក្នុងហាងនេះគឺនាំចូលមកពីប្រទេសចិនថៃហើយនិងសិង្ហបុរីដងយាយទៅស្អាតស្អាតខ្លាំងគុំចាប់ប្រការនេះខ្ញុំគាត់យកមួយឥឡូវតិចនេះមួយពេញផ្ទះគួយមួយសិនតាមបណ្ដាបងប្អូននារីនារីនិងបងប្អូនស្រីមកផ្ទះទាំងអស់មានឃើញអីចាប់អារម្មណ៍ហើយចង់បាននៅបើសិនជាចង់បានហាត់គុំចាំយូរនៅទីនេះអីក៏មានដែរចា៎នៅហាងភីងគូស៊ីនេះគឺមានទីតាំងស្ថិតនៅជាន់ទី1ផ្សារទំនើបអ៊ីអនមកក្នុងពេញខ្ញុំធានាថាអ្នកនរគ្នាពេលដែលចូលមកដល់ក្នុងហាងនេះហើយប្រកាសជាមិនចេញទៅវិញតែទេនោះទេអឺពីមកចង់និយាយហាងនៅហាងភីងគូស៊ីនគឺមានប្រម៉ូសិនពិសេសបើសិនជាអ្នកនរអស់គ្នាទិញ$20នឹងទទួលបាន10%ឌីស្កោនបើទិញ $50នឹងទទួលបាន20%ឌីស្កោនអញ្ចឹងខ្ញុំចាំយូរទៀតណា